បាទសូមជម្រាបសួរបាទបងប្អូនបាទថ្ងៃនេះខ្ញុំបាទមានឧបនិស្ស័យបានជួបនឹងបញ្ញាក្អែកដើមស្នោបងប្អូនបាទហើយនេះគឺជាស្នោបាទប្រភេទស្នោទឹកបាទនេះរូបរាងដើមវាអញ្ចឹងបងប្អូនបាទដើមវាអត់សូវធំទេបាទអត់ដូចជាស្នោហូបផ្កាទេបងប្អូនបាទស្នោនេះគឺជាប្រភេទស្នោទឹកបងប្អូនបាទហើយនេះបងប្អូនភ្លើងបាទភ្លើងឆេះជុំវិញតែម្ដងបាទគុំស្នោទាំងអស់នេះគឺភ្លើងឆេះបាទជុំវិញតែម្ដងបាទហើយខាងក្នុងហ្នឹងបាទសបោដោយមេឈើស្ងួតស្ងួតហើយនឹងជន់ជ្រាំងបាទតែអត់ឆេះទេភ្លើងអត់ឆេះទេបាទអញ្ចឹងខ្ញុំក៏បាទមានចិត្តឆ្ងល់ខ្ញុំក៏ឈានជើងបាទចូលទៅបាទចូលទៅមើលក្នុងគុំបាទគុំស្នោហ្នឹងបាទហើយក៏បានជួបបាទបងប្អូននេះបាទនេះគឺជារូបរាងបាទស្នោហ្នឹងបាទស្នោទឹកបងប្អូនបាទដើមតិចតូចស្លឹកតិចតូចបាទបាទនេះគឺជាដើមស្នោបងប្អូនបាទនេះបាទនេះដើមវាឡើងមកលើអញ្ចឹងបាទបាទហើយម្ដងនេះមានមេឃវិញចេះហើយពីមានអញ្ចឹងបាទហើយនេះគឺជាបញ្ញាក្អែកស្នោបងប្អូនបាទគឺបញ្ញាក្អែកនេះតូចមែនទែនបាទនេះបងប្អូននេះបាទតូចមែនទែនបាទនេះបងប្អូនតូចបាទស្អាតមែនទែនបាទនេះដើមវានេះនេះនេះលក្ខវាបាទបាទដោយសារតែបញ្ញាក្អែកស្នោគឺជាស្ដេចបញ្ញាក្អែកបងប្អូនបញ្ញាក្អែកនេះកម្រមែនទែនបាទបាទអញ្ចឹងហើយខ្ញុំក៏បាទជួបបាយក៏បាទក៏យោតែម្ដងបងប្អូនបាទអត់អាចរងចាំបានទេបាទបាទនេះគឺជាប្រភេទស្នោទឹកបងប្អូនកម្រជាងស្នោធំបាទThank you.
ូខេឥឡូវហ្នឹងខ្ញុំកាប់យកសិនបាទបងប្អូនឥឡូវហ្នឹងខ្ញុំយកបានទេបងប្អូនបាទគឺស្អាតមែនទែនបាទនេះបាទបាទអញ្ចឹងខ្ញុំបាទមានតែប៉ុណ្ណឹងទេបងប្អូនបាទបាទស្រឡាញ់ចូលចិត្តកុំភ្លេចជួយចុច like និងចុចពាក្យ subscribe និងរូបក៏ដឹងផងបាទសូមអរគុណបាទសូមជម្រាបលា